ធ្លាប់ទៅក្នុងកំពង់ចាមប្រហែលដងហើយក៏ប៉ុន្តែមិនធ្លាប់ដឹងថាមានហាងកាហ្វេដែលរៀបចំមកបែបលក្ខណៈធម្មជាតិអាចយើងគយគន់មើលទេសភាពខាងក្រៅបានឡើងស្រស់ស្រាយខ្លាំងមែនទែនហើយស្ងប់ស្ងាត់ល្អសម្រាប់អ្នកដែលចូលចិត្តអានសៀវភៅក៏ដូចជាធ្វើកិច្ចការផ្ទះឬក៏ assignment ឬក៏ធ្វើការងារជាក្រុមផ្សេងៗគឺអាចមកហាងនេះបានហាងកាហ្វេនេះគឺវានៅមិនឆ្ងាយពីសាកលវិទ្យាល័យជាតិជាសៀមកំឆាយមានៅក្នុងទីក្រុងកំពង់ចាមនោះទេបរិយាកាសស្ងប់ស្ងាត់បែបនេះគឺនឹងខ្ញុំចូលចិត្តខ្លាំងមែនទែនដោយសារតែនៅពេលដែលយើងអានសៀវភៅឬក៏យើងធ្វើកិច្ចការផ្ទះផ្សេងៗគឺយើងមានអារម្មណ៍ថាស្រស់ស្រាយហើយធ្វើការងារឆាប់បានសម្រាប់9យប់កាហ្វេនេះផងដែរគឺបើកនៅម៉ោង9ហើយបិទនៅម៉ោង5ល្ងាចហើយនេះខ្ញុំក៏បានសួរម្ចាស់ហាងដែរថាពីមុនមកគាត់ធ្លាប់បើកដល់ម៉ោង9យប់បងប្អូនហើយគាត់ថាទេសភាពពេលយប់គឺសស្អាតខ្លាំងមែនទែនហើយហាងកាហ្វេរបស់គាត់មានឈ្មោះថាហាងកាហ្វេផ្លូវជាតិលេខ7គឺនៅក្នុងក្រុងកំពង់ចាមតែម្ដងហើយវានៅលើផ្លូវតូចនៅជិតនៅទល់មុខនឹង Airport នេះខ្ញុំទៅតែមកលើកដំបូងហើយមានអារម្មណ៍ថាគឺសស្អាតខ្លាំងមែនទែនបើមិនបាននេះខ្ញុំមានពេលអាចទៅលេងនៅក្រុងកំពង់ចាមម្ដងទៀតនេះខ្ញុំនឹងទៅភ្លក់រសជាតិហាងកាហ្វេរបស់គាត់ម្ដងទៀតដោយសារតែtechniqueនៃការឆុងរបស់គាត់គឺមិនសាបពេកមិនផ្អែមពេកមិនល្មមអាចឲ្យយើងញ៉ាំទៅមានអារម្មណ៍ថាវាអត់ផ្អែមជាប់កហើយវាក៏មិនសាបពេកណាបើសិនបើបងប្អូនអ្នកដែលរស់នៅក្រុងកំពង់ចាមអីគាត់ធ្លាប់បានសាកល្បងភ្លក់រសជាតិកន្លែងគាត់អាចជួយខមមិនក៏បានដែរតែបើអ្នកថាចង់សាករសជាតិកន្លែងគាត់អីអាចមកសាកល្បងបានគឺទីធ្លាគឺស្រស់ស្រាយគាត់ប៉ិនរៀបចំខ្លាំងមែនតើដេកហាងរបស់គាត់តូចល្មមទេក៏ប៉ុន្តែគាត់ប៉ិនដេកប៉ិនរៀបចំហើយគាត់បើកបាន3ឆ្នាំហើយបងប្អូនមិនមែនទៅតែបើក1ឆ្នាំទេប៉ុន្តែសារនេះគឺគាត់រៀបចំជួសជុលវាឲ្យស្អាតជាងមុនធ្វើវាឲ្យមើលទៅមានភាពទាក់ទាញជាងមុនចឹងណាអញ្ចឹងបើសិនបើបងប្អូននេះចង់ថតអាកន្លែងដាក់កែងហ្នឹងអាចថតដូចខ្ញុំបានហើយនេះខ្ញុំបានរីកមិនគាត់ថាដាក់រៀងទីបន្តិចមកដោយសារតែដាក់ពុះពេកសម្រាប់អ្នកទឿដូចខ្ញុំអញ្ចឹងទៅថតដឹងតែឃើញទូចហ្មងអត់ឃើញស្អាតអញ្ចឹងណានេះគឺជាការរីកមិនរបស់ខ្ញុំទេប៉ុន្តែជាក់ស្ដែងម្ចាស់ហាងគេរៀបចំវាគាត់តាមបរិបទរបស់គេអញ្ចឹងណាហើយម្ចាស់ហាងពិតជាល្អខ្លាំងមែនតើខ្ញុំទៅអង្គុយញ៉ាំនៅហាងកាហ្វេរបស់គាត់កាច់មានកាច់អីឲ្យញ៉ាំទៀតគឺរដូវកាលនេះរដូវកាលមានកំពុងតែផ្លែផងអញ្ចឹងណាហើយក៏ត្រូវចំពេលដែលយើងទៅអង្គុយលេងនៅហាងរបស់គាត់នេះខ្ញុំទៅលើកទី1ទេបងប្អូនអើយអត់ស្គាល់ទេដោយសារតែពេលទំនេរអញ្ចឹងទៅចង់រកកន្លែងអានសៀវភៅឬក៏អង្គុយលេងឲ្យវាលក្ខណៈមានភាពស្ងប់ស្ងាត់អញ្ចឹងណាដល់ពេលមកចូលហាងរបស់គាត់គឺត្រូវជាមួយនឹងអ្វីដែលខ្ញុំចង់បានតែម្ដងអញ្ចឹងបើសិនបើពួកបងប្អូនឬក៏យុវវ័យយុវជនអីហ្នឹងត្រូវការកន្លែងស្ងប់ស្ងាត់អីអាចមកកន្លែងគាត់ស្ដាប់ភ្លេងតិចឲ្យយើងធ្វើការងារផ្ទះឬក៏អានសៀវភៅឬក៏ធ្វើការងារផ្សេងៗបាននេះខ្ញុំបន្តពីញ៉ាំតែបៃតងឬក៏អានសៀវភៅអីហើយក៏នឹកឃើញថាចង់ដើរលេងលក្ខណៈថាថតរូបបន្តិចបន្តួចអញ្ចឹងណាថាកន្លែងគាត់គឺទេសភាពគឺស្រស់ស្អាតខ្យល់បរិយាកាសអីគឺមកអែមហ្មងអញ្ចឹងបើអ្នកធ្លាប់ទៅហើយឬក៏អ្នកមិនធ្លាប់ទៅអាចក៏ទៅសាកល្បងកន្លែងគាត់បានគឺរសជាតិនេះខ្ញុំឲ្យអួយតែម្ដងចា